ត់នៅបង្ជូនទៅបានឡើងឡានបងមកកល្យានអរគុណហើយមិនចាំបាច់ឡាយវត្តនៅខាងមុខអរគុណហើយដែលជិះដល់ហើយវត្តនៅខាងមុខអរគុណដែលដឹងសង្ទុកតែមកទៅដូចជាផ្លេចមុខមិនមែនអ្នកស្រុកនេះទេមែនទេអត់ស្គាល់ផងមកសួរនោមគេមកពីក្នុងឆ្ងាយរីមហោព្រាបបាយមកវត្តនេះដែរមកដើម្បីធ្វើបុណ្យនៅលើបានបានសំណាក់បែបបានជួបស្នេហ៍មុខមូលដូចជាដួងខែលៀងពេងសំជានារីខ្មែរចង់ស្គាល់ពុកម៉ែតែនៅមកដំណាបង្កើតកូនស្រីសត្វដូចទេវតាហើយបានជុំគេគិតរឿងបានមិនគិតស្នេហាថ្ងៃជុំធំប្រញាប់រៀបចំចង្ហាន់ដូនតាចង់នីយាយរឿងស្នេហាចាំផិនខ្ញុំសិនរៀមរាខ្ញុំក៏មិនថាអីថាវិញដែរសំខាន់ហ៊ានចូលសួរដល់
នាថាលគ្រប់ដប់ដូចសំពិនផ្នត់គេបត់ដាំងទូនាថាលគ្រប់ដប់ដូចសំពិនផ្នត់គេបត់ដាំងទូបែប្រាថ្មើណាក៏ខ្ញុំនិងមិនចាញ់រអូបែប្រាថ្មើណាក៏ខ្ញុំនីមិនចេះរអូចិត្តធ្ងន់ដោយកាស៊ូចេះត្រមចេះស៊ូមិនរៀថយទេចិត្តធ្ងន់ដោយកាស៊ូចេះត្រមចេះស៊ូមិនរៀថយទេទៀងនេះសង្ឃឹមថាឬដល់អាណាគាត់แม่ក្មេងទៀងនេះសង្ឃឹមថាឬដល់អាណាគាត់แม่ក្មេងនៅកំឡុងយូពេកញ៉ាសាតាមសេចប្រាប់แม่ក្មេងផងនៅកំឡុងយូពេកញ៉ាសាតាមសេចប្រាប់แม่ក្មេងផងសពចេះគ្រប់ការងារក្រៅក្នុងម៉ែអើយខ្ញុំចេះសពចេះគ្រប់ធានាថាលគ្រប់ដប់ដូចសំពិនផ្នត់គេបត់ដាំងទូធានាថាលគ្រប់ដប់ដូចសំពិនផ្នត់គេបត់ដាំងទូម៉ែប្រាប់មើលណាក៏ខ្ញុំនិងមិនចេះរអូម៉ែប្រាប់មើលណាក៏ខ្ញុំនិងមិនចេះរអូចិត្តធ្ងន់ដោយកាស៊ូចេះត្រមចេះស៊ូមិនរៀថយទេចិត្តធ្ងន់ដោយកាស៊ូចេះត្រមចេះស៊ូមិនរៀថយទេទៀងនេះសង្ឃឹមថាឬដល់អាណាគាត់แม่ក្មេងទៀងនេះសង្ឃឹមថាឬដល់អាណាគាត់แม่ក្មេងនៅកំឡុងយូពេកញ៉ាសាតាមសេចប្រាប់แม่ក្មេងផងនៅកំឡុងយូពេកញ៉ាសាតាមសេចប្រាប់แม่ក្មេងផងបងអើយបងកំសោងកា
ងអើយអើយបងណែប្រស្នេហ៍ស្នងខ្លាំងខ្លៃក៏ទុំរឿងអ្វីបានជាធ្វើមុខស្រពូនមករំកូនត្រឹមញញឹមនឹងអូនកាន់ត្រឹមតាដូនតកូនតចៅកាន់ត្រឹងកាន់ត្រមនាងអើយមករំកូនត្រឹមតាមដោយក្តីសង្ឃឹមកំបីមកសៅយើងព្រួនដៃគ្នាសាមគ្គីឈួងទៅថែរាំងសាននៅវប្បធម៌ប្រពៃណីប្រមអយហើយស្នេហ៍ស្នងអត់ទេ
ត់ឬមត់ចាងចាំងយប់ងងឹតណាស់អូនអើយប្រយ័ត្នផងពេលមួយពីរនាងយើងដើរត្រសងប្រញាប់នួនអងមិនសូរយ៉ារែងថោកខ្លាយផឹកបានទាំងអង្គចាំងតែរមូលពងចាប់ខត្រូវខងបើអត់កាហ្វេយកផ្លឹងរៀបចូលដេកហើយណាតែមកវាមិនទំនេរព្រៀនសពព្រៀនគ្រប់ខោហាណាបើទ្រូសពមើលគេញ៉ាំអីឃើញគេញ៉ាំមិនហើហើដល់កម្រិត17-8ទូវឹងថាមិនអោយចាញ់ដៃដាក់កម្រិត2-3នឹងគេដែរមើលពីសែតឃ្លានបុកលហុងណាដាច់លុយឃ្លានបុកលហុងណាខូចចិត្តឃ្លានបុកលហុងណានឹកគេឃ្លានបុកលហុងយកក៏ឃ្លានបុកលហុងតើបុកលហុងនឹងគេជាអ្នកណាក្រពាំងវារើចោលបងចង់ធ្វើអីយ៉ាលេបថ្នាំរត់ថ្ងៃតែមិនតមសងរឿងបុកលហុងក្តាមប្រៃដើមតេងឡើងច្រលណែណែជូហាបែមប្រៃក្រាន់តែនិយាយក៏ហៀទឹកមាត់ណែឡើងជ្រោកជ្រោកដែរជីវិតវិវកដូចជាមិនសូវទុំនេតែដាច់លុយចាយរលខែរឿងកាហ្វេមិនដែលដាច់សងដាក់កែវច្រកថងថោកខ្លាយផឹកបានទាំងអង្គចាំងតែរមូលពងចាប់ខត្រូវខងបើអត់កាហ្វេយកផ្លឹងរៀបចូលដេកហើយណាតែមកវាមិនទំនេរព្រៀនសពព្រៀនគ្រប់ហោហាណាបើទ្រូសពមើលគេញ៉ាំអីឃើញគេញ៉ាំមិនហើហើដល់កម្រិត17-8ទូវឹងថាមិនអោយចាញ់ដៃដាក់កម្រិត2-3នឹងគេដែរមើលពីសែតឃ្លានបុកលហុងណាដាច់លុយឃ្លានបុកលហុងណាខូចចិត្តឃ្លានបុកលហុងណានឹកគេឃ្លានបុកលហុងយប់ក៏ឃ្លានបុកលហុងតើបុកលហុងនឹងគេជាអ្នកណាyou
ីខ្ញុំផ្លែងត្រង់ណាក៏តែងតែប្រាប់ខ្ញុំថានៅត្រង់នេះត្រង់នោះហើយប្រពន្ធខ្ញុំច្បាស់ណាស់ច្បាស់លាស់មិនមែនឡំឡំទេគ្រឿងអីក៏ដឹងដែរមិនអាចកេញពីក្រសែភ្នែកឡើយគេទូរឿងថ្មីល្បីតាមទីតង់ Facebook ក៏ដោយអោយពន្ធូ100ប្រពន្ធខ្ញុំដឹងគ្មានចិនឡោះដុំមៀងដុំបៃកក់ខ្ញុំមិនដោប្រពន្ធខ្ញុំជាគគពេលដែលខ្ញុំឆ្ងល់កាត់ប្រាប់ទាំងអង្គរឿងនេះវាចេះដើមហេតុវាជឹងរឿងនោះវាចប់ប្រពន្ធខ្ញុំដឹងទាំងអង្គក្របដាប់បានគ្រប់ហេតុការសូមធានាថាមានទំនុកចិត្តអាចជឿជាក់បានរឿងអីក៏ដឹងសូមបីតែទូរស័ព្ទក្តីឲ្យតែគាត់សង្ស័យបើមានលេខស្រីប្តីត្រូវមិនខានប្រពន្ធបងល្អជំនាញណាស់ពូកែខាងតាមដានគីឡូអីណាំងចិត្តខាងក៏លូតមិនដល់គាត់ដែរដឹងដូចអ្នកសង្កេតការរបស់របរទៅបីខ្ញុំផ្លែងត្រង់ណាក៏តែងតែប្រាប់ខ្ញុំថានៅត្រង់នេះត្រង់នោះហើយប្រពន្ធខ្ញុំច្បាស់ណាស់ច្បាស់លាស់មិនមែនឡំឡំទេរឿងអីក៏ដឹងដែរមិនអាចកេញពីក្រសែភ្នែកឡើយគេទូរឿងថ្មីល្បីតាមទីតង់ Facebook ក៏ដោយអោយពន្ធូ100ប្រពន្ធខ្ញុំដឹងគ្មានចិនឡោះដុំមៀងដុំបៃកក់ខ្ញុំមិនដោប្រពន្ធខ្ញុំជាគគពេលដែលខ្ញុំឆ្ងល់កាត់ប្រាប់ទាំងអង្គរឿងនេះវាចេះដើមហេតុវាជឹងរឿងនោះវាចប់ប្រពន្ធខ្ញុំដឹងទាំងអង្គក្របដាប់បានគ្រប់ហេតុការសូមធានាថាមានទំនុកចិត្តអាចជឿជាក់បានរឿងអីក៏ដឹងសូមបីតែទូរស័ព្ទក្តីឲ្យតែគាត់សង្ស័យបើមានលេខស្រីប្តីត្រូវមិនខានប្រពន្ធបងល្អជំនាញណាស់ពូកែខាងតាមដានគីឡូអីណាំងចិត្តខាងក៏លូតមិនដល់គាត់ដែរបងខ្នាញ់អើយខ្នាញ់
បងខំលួចស្រឡាញ់អូនបែកងាកចេញដូចមិនយល់អ្វីបងខំលួចស្រឡាញ់អូនបែកងាកចេញដូចមិនយល់អ្វីឬអូននាងស្អប់បងមិនឆ្លើយឆ្លងតបសំដីឬអូននាងស្អប់បងមិនឆ្លើយឆ្លងតបសំដីរួងបងនាងក្រក្រៃទើបស្រង់ស្រីនេះមិនស្នេហារួងបងនាងក្រក្រៃទើបស្រង់ស្រីនេះមិនស្នេហាអើយស្រអែនពលខួចអើយពលខួចញើយបងលួចប្រាថ្នាអើយស្រអែនពលខួចអើយពលខួចញើយបងលួចប្រាថ្នាស្ដាយអូនមិនមេតាអើយស្នេហាស្នេហាបងឡើយស្ដាយអូនមិនមេតាអើយស្នេហាស្នេហាបងឡើយអបបងមិនឆ្លើយឆ្លងតបសំដីឬអូននាងស្អប់បងមិនឆ្លើយឆ្លងតបសំដីរួងបងនាងក្រក្រៃទើបស្រង់ស្រីនេះមិនស្នេហារួងបងនាងក្រក្រៃទើបស្រង់ស្រីស្នេហាអើយស្រអែនពលខួចអើយពលខួចញើយបងលួចប្រាថ្នាអើយស្រអែនពលខួចអើយពលខួចញើយបងលួចប្រាថ្នាស្ដាយអូនមិនមេតាអើយស្នេហាស្នេហាបងឡើយស្ដាយអូនមិនមេតាអើយស្នេហាស្នេហាបងឡើយThank you.
ចាំបាច់ភ័យទៅរកគូស្នេហ៍ឲ្យមើលឆ្នាំមើលខែនាំតែរវល់ក្រយៅបើប្រងដល់គូទួងបីដើរធ្លាក់លូក៏គូវាមកដល់មិនចាំបាច់ដេកក្រហាយក្រហល់គិតគូខ្វាយខ្វល់ដឹកដៃកងថ្ងាស់ក្រយៅបើត្រូវជួបគូព្រេងម៉ែប្រទិញរំដែងក៏បានជួបគូច្បាំងអាយុតួលេខគំរើអឹងផ្ដេផ្ដាំងកាត់បន្ថយខ្មើតខ្លាំងគូព្រេងនឹងមកដល់ឯងដល់គូទួងបីគួនក្នុងទូក៏វាត្រូវជួបគូដែរមិនចាំបាច់ភ័យទៅរកគូស្នេហ៍ឲ្យមើលឆ្នាំមើលខែនាំតែរវល់ក្រយៅបើប្រងដល់គូទួងបីដើរធ្លាក់លូក៏គូវាមកដល់មិនចាំបាច់ដេកក្រហាយក្រហល់គិតគូខ្វាយខ្វល់ដឹកដៃកងថ្ងាស់ក្រយៅបើត្រូវជួបគូព្រេងម៉ែប្រទិញរំដែងក៏បានជួបគូច្បាំងអាយុតួលេខគំរើអឹងផ្ដេផ្ដាំងកាត់បន្ថយខ្មើតខ្លាំងគូព្រេងនឹងមកដល់ឯងថាធម្មឡេះឆ្នាំនេះស្រាប់តែពេញក្រមុំបាត់លួយធំថ្ងៃណាក្រមុំស្ងាត់ស្ងាត់ពេញក្រមុំបាត់បងភ័យខ្លាចអូនបានគេឆ្នាំមុនទូចទុននៅទូចក្រញិបឆ្នាំនេះពេញបបអូនស្អាតដាច់គេស្អាតដូចតារាមិនធម្មតាទេទៅវិញប្រាប់ម៉ែឲ្យចូលស្រីអូនថ្ងៃស្អែកអូនអើយកុំភ្លេចមកផ្ដាំណាបើបើម៉ែចូលទៅពីបើអូនកុំប្រកែកមិនមកបងថាឲ្យកូនទៅស្អែកបើអូនប្រកែកបងច្បាំងជាដេកប្រកាច់ឆ្នាំនេះលោកស្នែក្រមុំទៅធំស្អាតហើយរំទុំកំពុងបែកសាច់ព្រមស្ម័គ្របងទៅយើងស្គាល់គ្នាស្រេចការបានសម្រេចបងនឹងថ្នមអូនដល់ចាំងThank you.
អីក៏ឆាប់ធំម្លេះឆ្នាំនេះស្រាប់តែពេញក្រមុំបាត់លួចធំថ្ងៃណាក្រមុំស្ងាត់ស្ងាត់ពេញក្រមុំបាត់បងភ័យខ្លាចអូនបានគេឆ្នាំមុនតូចតន់នៅតូចក្រញិបឆ្នាំនេះពេញបបមុនស្អាតដាច់គេស្អាតដូចតារាមិនធម្មតាទេទៅវិញប្រាប់ម៉ែឲ្យចូលស្រីអូនថ្ងៃស្អែកអូនអើយកុំខ្លាចមកតាមណាបើបើម៉ែចូលទៅពីបើអូនកុំប្រកែកមិនមកបងថាឲ្យកូនទៅស្អែកបើអូនប្រកែកបងច្បាំងជាដេកប្រកាច់ឆ្នាំនេះលងស្នែក្រមុំទៅធំស្អាតហើយរំទុំកំពុងបែកសាច់ព្រមស្ម័គ្របងទៅយើងស្គាល់គ្នាស្រេចការបានសម្រេចបងនឹងថ្នមអូនដល់ចាំងក្រមុំក្រមុំកុំតន់ដេកជុំដេកថៃអាយុ18ជាវ័យកំពុងសិក្សាកុំតន់ជ្រួលច្រើមឃើញគេមានសង្សារបើក្មួយរៀបការចោះបានណាយកគូណែមីម៉ៃមីម៉ៃកំពុងឡើងតែមគ្រប់គ្នាក្រមុំរងាគ្នាគិតតែពីដេកជ្រៅយកឡើងមកខំគួយធ្វើមុខជូបើបានមកគូក្មួយអើយធានាថាអេមទោះបីពួយរៀងចាស់សក់បាសបាសតែពូនេះស្មោះមែនមិនចេះផឹងស៊ីមានស្រីពូធានាថាដឹងតែអេមសេមបើភ្ញាក់រងតែពុនធូទេចិត្តល្អស្មោះស្រែពូយាយមែនកុំនៅធ្វើឆ្ងល់ឆ្ងល់ពេងពេងអូខេលឿនលឿនកុំនៅគិតជូក្រមុំក្រមុំកុំតន់ដេកចុំអស់សង្ឃឹមណែចាំពូជួយស្អំបេះដូងឲ្យបានពូអុយគេវាមុនជូនពមេម៉ាយដល់គូអែកមួយកុំមុខជូចាំពូជូលដន់ដឹងណាតាក្មួយណាមីម៉ៃមីម៉ៃកំពុងឡើងតែមគ្រប់គ្នាក្រមុំរងាគ្នាគិតតែពីដេកជ្រៅយកឡើងមកខំអង្គុយធ្វើមុខជូបើបានមកគូក្មួយអើយធានាថាអេមទោះបីពួយរៀងចាស់សក់បាសបាសតែពូនេះស្មោះមែនមិនចេះផឹងស៊ីមានស្រីពូធានាថាដឹងតែអេមសេមបើភ្ញាក់រងតែពុនធូទេចិត្តល្អស្មោះស្រែពូយាយមែនកុំនៅធ្វើ
ឆ្ងល់ឆ្ងល់ពេងពេងអូខេលឿនលឿនកុំនៅគិតយូរក្រមុំក្រមុំកុំតន់ទេចុំអសង្ឃឹមណែចាំគូជួយស្អំបេះដូងឲ្យបានទូអុយគេវ៉ាមុនជូនប៉មេម៉ៃដល់គូអែកមួយកុំមុខជូចាំគូជូលដន់ដឹងណាតាក្មួយណាចូលចែចើទៅតាមទុំនាម
ុំឆ្នាំនឹងបងប្អូនបានទៅលេងស្រុកទេកាប់ជុំឆ្នាំនឹងបងប្អូនបានទៅលេងស្រុកទេធ្វើការស្រុកគេបងប្អូនសុំទុំយ៉ាងណាអូស្ត្រាលីកាណាដាកូរ៉េឆៃណានឹងស្រុកខ្មែរអត់ចោតទាំងសំបែងដែលធ្លាប់ជួបជុំម៉ែពុកព្រោះមានក្តីសុខប្របាននៅជុំគ្រួសារពីមិនទាំងស្បើឥឡូវបែទៅបរិយវិឡាទីស្រែចំការប្រែក្លាយជាផ្សារមើលមិនចង់ស្គល់ខ្ញុំវិញធ្វើការនៅទីក្រុងជុំឆ្នាំនេះក៏ទៅលេងស្រុកដែរពួកម៉ាក់ខ្ញុំធ្វើការនៅស្រុកថៃគេថាឆ្នាំនេះក៏មកលេងស្រុកដែរនឹងនាងទេសភាពស្រុកស្រែនឹងនាងទេសភាពស្រុកស្រែស្រុកខ្មែរជាដីកំណើតស្រុកខ្មែរជាកន្លែងធ្លាប់កើតអូរណាបងប្អូនសុំទុំយ៉ាងណាអូស្ត្រាលីកាណាដាកូរ៉េឆៃណានឹងស្រុកខ្មែរអត់ចោតទាំងសំបែងដែលធ្លាប់ជួបជុំម៉ែពុកព្រោះមានក្តីសុខប្របាននៅជុំគ្រួសារពីមិនទាំងស្បើឥឡូវបែទៅបរិយវិឡាទីស្រែចំការប្រែក្លាយជាផ្សារមើលមិនចង់ស្គល់ខ្ញុំវិញធ្វើការនៅទីក្រុងជុំឆ្នាំនេះក៏ទៅលេងស្រុកដែរពួកម៉ាក់ខ្ញុំធ្វើការនៅស្រុកថៃគេថាឆ្នាំនេះក៏មកលេងស្រុកដែរនឹងនាងទេសភាពស្រុកស្រែនឹងនាងទេសភាពស្រុកស្រែស្រុកខ្មែរជាដីកំណើតស្រុកខ្មែរជាកន្លែងធ្លាប់កើតអូរណាI'm not afraid to die.
อกนปีกนใบคลาก็ไม่ไม้ชาชายประตะเติบแปลงประเดยถ้ามันตอนดึงไอเกแรงประเดยเตียดอังบัดมวยอัดปีอัดโดยฉันมันจังเมียนสนายหาคลายตึงเนตราเกอ้อยยุมยุมยุมไงจังเตนกระมมกระยับไม้อ้อยเป็นเป็นได้แต่ไม่เจรอไงเบื่อมันยกได้ยกแต่ดังวอดหาชุมมารุนแม่อ้อยขยุมยกได้ให้มันตุกอยู่เลยปลอคลายขยุมเนื้อกระมมจังอายุจระนาได้ไอ้จังวิ่งก็ชนังบานานาเฮียนตังบางเทียเวียตเนียมันคานเสมอขยุมยกได้เสมอแม่จะบางเทียสงันสรงปรุงแรงเขินมุกอบสมก้นขมียนแนงเจอังวอก็บ้านแม่อ้อยจ้องบานประเดเตน้ำกร้อยก้นโยกลุนอาย
មិនសើសំស្រីនិងរមមិនសើសំមិនគិតមើលខ្ញុំខ្ញុំរមសំណាំងភូមិនេះទាំងក្មេងទាំងចាស់ភូមិនេះទាំងក្មេងទាំងចាស់គេសរសើរណាស់ថាខ្ញុំរមសំមែនអើយថយថយងាកមើលក្រោយប្រយ័ត្នគេច្រោះណែនថយថយថយងាកមើលក្រោយប្រយ័ត្នគេច្រោះណែនអូនពិតជារមសំមែនអូនពិតជារមសំមែនបើគេច្រណែនក្រែងមានគ្រោះថ្នាក់ចូលឆ្នាំរមដោយស្មោះស្ម័គ្រចូលឆ្នាំរមដោយស្មោះស្ម័គ្រសេចក្រមពីអ្នករមមួយយប់តល់ភ្លឺThank you.
ប្រកែកពុកម៉ែមានគេចូលស្ដីពីមុនខំឆ្លងប្រកែកពុកម៉ែមានគេចូលស្ដីមកចង់ខ្មើតឡើងរកខ្ញុំមិនឆ្មើងម្លេះខ្ញុំមានប្តីមកចង់ខ្មើតឡើងបើខ្ញុំមិនឆ្មើងម្លេះខ្ញុំមានប្តីអីលើដេកភ័យបាត់អ្នកពេតីទៅណាមិនឃើញអីលើដេកភ័យបាត់អ្នកពេតីទៅណាមិនឃើញThank you.
យនឹងសយនឹងប្រឹងនឹងរួយមួយហើតាមតត្រុករួយមួយណាអូនប្រាប់មកបងជួយចាប់នឹងអាលបងចាប់ចាប់ប្រមានវីហៀទុកសង្ស័យរួយនឹងវិហើតាមរួមក្លិនប្រហុកអូនកុំអូនកុំកាទុកនាំស្បុកអារម្មណ៍ល្អរួយរំប្រហុកបងហើយរួយរំត្រីប្រៃរួយនឹងចង់រៃបងហើយវារំតែមត់កឡោបើហើមកចិញ្ចាំមើលនឹងទាំងអោយបង្កអោយរួយអោយរួយភ្នែកសវារួយអោយស្គាល់ថកដើមកុំខឹងអីនាងស្រឡាញ់បានវាហើតាមអូនអើយកុំហាមប្រណីអោយរួយតាមទៅកិនចឹងរួយម្លឹងបងធ្វើរួយយូរហើយនៅចាប់រួយចាប់រួយនិញទៅដឹងដល់ពុកម៉ែខ្ញុំម្ដងរួយនឹងវាហើតាមរួមក្លិនប្រហុកអូនកុំអូនកុំកើតទុកនាំស្បុកអារម្មណ៍ល្អរួយរំប្រហុកបងហើយរួយរំត្រីប្រៃរួយនឹងចង់រៃបងហើយវារំតែមត់កឡោបើហើមកចិញ្ចាំមើលនឹងទាំងអោយបង្កអោយរួយអោយរួយភ្នែកសវារួយអោយស្គាល់ថកដើមកុំខឹងអីនាងស្រឡាញ់បានវាហើតាមអូនអើយកុំហាមប្រណីអោយរួយតាមទៅ